សួស្តីថ្ងៃទី3ខែកុម្ភៈឆ្នាំ2020បាទខ្ញុំចុះមើលចម្ការមួយកន្លែងនៅចៃដន្យនៅខាងស្គុនបាទខេត្តកំពង់ចាមខ្ញុំឃើញថាចន្ទទីគឺមានក្រៀមការច្រើនប៉ុន្តែចាប់ដើមអាកាសធាតុអំណោយផលមកវិញគឺមានផ្កាមួយចំនួនចាប់ដើមរីកមកវិញហើយចាប់ដើមអាចនឹងតម្លាក់ដឹបឆាប់ឆាប់នេះដែរបាទតែក្នុងថ្ងៃនេះដែរខ្ញុំឃើញមានពពួកសត្វល្អិតបាទនេះឃើញនៅលើផ្កាបាទមិនត្រឹមតែបញ្ហានឹងទេគឺមានសំបុកចៃសចាប់ដើមកាត់ឡើងផងដែរចឹងដើមតូចៗនេះមើលចន្ទទីនេះខ្ទង់ប្រហែលជា 2-3 ឆ្នាំទេឃើញមានផ្កាចេញច្រើនប៉ុន្តែឃើញវត្តមានរបស់ចៃសចាប់ដើមឡើងដល់ផ្កាហើយនេះគឺជាប្រភេទចៃទៅសក់ហើយយើងឃើញមានលក្ខណៈដូចជាទឹកស្អិតស្អិតបាទនៅលើផ្កាហើយយើងមើលទៅគឺមានពពួកចៃទាំងនេះដែលសក់លើផ្កាបើសិនជាមានវត្តមានចៃសក់នៅលើផ្កាចន្ទទីបងប្អូនកសិករអាចប្រើប្រាស់ A200 លាយជាមួយ Singreen បាទយើងអាចកម្ចាត់ចៃទាំងនេះបានហើយក៏សុវត្ថិភាពផងដែរចំពោះផ្កានិងផ្លែបាទសូមអរគុណពួកការតាមដានចុច Like Share វីដេអូរបស់ខ្ញុំនៅក្នុងเพจបញ្ហាសត្វល្អិតនិងជំងឺលើដំណាំចន្ទទីសូមអរគុណ